ជាមួយស្នាដៃកូនពៅវិញម្ដងហ្នឹងឯងតែជាមួយស្នាដៃយើងអើយើងចាំមើលហើយយើងទៅអង្គុយមើលនឹងទៀតហ៎អើយមិនមកយូយូជុំមាត់ដល់ទេវិញជុំមកមិនជុំទេងុំមានកូនស្រីពីអត់ចេះធ្វើអីទៀតហើយបើជិះរកខ្ជិលចឹងមានអាណាគេយកទៅប្រពន្ធហុញដល់ហើយអត់មានចេះជួយកិច្ចការងារផ្ទះអីអោះធ្វើតែម៉ែវាហើយអូមអើយអូមស្រីអូមអើយអូនអើយអូនចាបងតោះហៅអូនមិនឆ្លើយបែរនេះតោះហៅអូនមិនឆ្លើយអេហើយកូនអូមស្រីទៅពីទៅណាហើយមិនរកកូនស្រីទៅអីហើយខ្ញុំនៅនឹងមិនខំមើលមើលត្រូវកូនរើម៉ែឲ្យអ៊ំមកនឹងចង់មើលកូនស្រីអ៊ំហ្នឹងស្អីគេចាំមើលកូនខ្ញុំហើយកូនខ្ញុំនឹងក្អាយមែនមានណាខ្ញុំចង់មើលកូនអ៊ំហ្នឹងអេអូនិយាយអីនេះនេះចាប់កោសក់លើហ្នឹងជាយើងគូពេញអមកអីកាក់ទៅហុំឃ្លៀកកោសក់ហ្នឹងហើយបើកលុយខែហ្នឹងហើយទៅអត់ស្រោមទៅឃ្លៀកហ្នឹងគេមិនអត់ស្រោមឃ្លៀកអីអត់សក់នេះយើងធ្វើឲ្យប្លែកអត់ចង់ប្លែកលីតាសៃណាចេញមកកូនចង់មើលលីតាសៃណាគេចង់មើលកូនណាតែគេចង់មើលអូនមកបងមើលទីមកបងមើលមិនដែរមិនដែរអេជួយមើលណាចាំម៉ែទៅដល់ហើយណាម៉ែណាអង្គុយមកខ្មុំអង្គុយមកយេគុយផមបានចឹងវិញអីឯងទុំកុយសិនមកបងមកមួយអង្គុយសិនមកមើលកូនក៏តាក់អុយម៉ែតិចលើនេះម៉ែមួយនឹងអង្គុយបាញ់តាក់កោសិនចាប់នេះជំរាបសួរបងកូនពីស្រីខ្មែរពីបៃណៃចាជំរាបសួរបងអីស្អាតម៉ែអើយណៃណៃណៃកុំជិះទៅកូនខ្មែរចាមិនមកបើមិនពេញចិត្តទេទៅឲ្យម៉ែទេខ្ញុំពីដាក់កំមកំមមួយម៉ែឆ្នាំនឹងឡើងចាហើយអីយ៉ាមិនដឹងអូននេះមកឡើងអូនអូនអាយសក់ម៉ែធ្វើទឹកកំរើកំរើផ្អើផ្អើជើងកូនហើយក្មួយឯងមករកកូនមានមានការអីថាមើលរងមើលកូនហើយឮថាកូនស្រីអ៊ំទាំងពីរហ្នឹងបីថាស្អាតស្អាតហើយប៉ិនធ្វើម្ហូបឆ្ងាញ់នេះចង់សាកស្នាដៃកូនអ៊ំទាំងពីរហីម៉ាក់ធ្វើម្ហូបអីទៅម៉ែញោមជើងខែអញ្ចឹងសុខបាយចិត្តអីជើងទាំងពីរអេអើចិត្តអីធ្វើនឹងបាច់ម៉ែបាក់មុខណាចាតែចាគេដឹងថាម្ហូបឆ្ងាញ់ហើយតែអ៊ំស្រីឥឡូវយើងធ្វើម្ហូបមុនយើងចង់ទៅប្រហែលចេញស្នាដៃមុនអូខេមើលនឹងនេះជួយបាំងភ្លើងតិចមើលបង្កើតភ្លើងមិនឆេះផងនេះសឹកខ្យល់
ហើយពីដឹងក្មួយឯងហូបបាយតែមីមកពេលទៅហើយថ្ងៃហ្នឹងមីប្រាប់ហើយរហូតគឺបងមិនទូយកបានអត់បានតែផែរូបគេនឹងឆ្ងាញ់កំសិរីតែម្ដងកូនមីងវាមិនសូវចិត្តធ្វើអីទេវាចិត្តតែជៀនបងស្ញោបងនិយាយតែរឿងបងវាចិត្តទាំងអស់ហើយកូនមីងបើខ្មួយឯងទទួលយកបានអត់ទៅវាចិត្តធ្វើតែបងទេហើយកំភៃរូបគេគឺទាំងអែហ្មងទីធ្វាំងអូឆែឆែទីក៏ឆ្ងាញ់ណាស់នេះហ่าមកហូបស្នាដៃយើងឯងក៏បាក់ពាត់ចាំតាអង្គុយមើលដល់តបាទៀតដាក់ពងបានទី3អូគ្នាគាត់ពីរនេះពង2អេអូខ្លោគេខោគេអូជៀនតាំងចឹងហ្មងតើជាតិណាស់អើយអូចាប់អើយមកទីនាងដល់នៅមើលស្នាដៃយើងដឹងតែឆ្ងាញ់ហ្មងឃើញជាតិឯងឡើងទៅនងនេះហើយនាងឯងអត់គោះចេញទេស្នាដៃកូនបង2021ដឹងតែជាតិហ្មងមកចានមកតែនាងឯងចូលជំនួសស្នាដៃកូនពៅវិញម្ដងនឹងឯងតែជំនួសស្នាដៃយើងអើយើងចាំមើលហើយយើងទៅអង្គុយមើលនឹងទៀតហ៎នឹងឯងជំនួសស្នាដៃយើងនឹងឯងគ្មានឈ្នះយើងទេព្រោះយើងកូនបងស្រាប់ហើយណាមួយមហូបយើងតំណងជានឹងឯងទៀតមកចៃលីតាសេណាកូនចាំចាំណាណាលឿនតិចមកកូនអើយហើយណៃណាំចិត្តហើយឲ្យលឿនមកនេះខ្ញុំអង្គុយចាំហ្មងឯងគេកាត់ចាំតិចហ្នឹងចូលវែកណាអានម៉ែហីមុខមហូបគេក្របអីនេះមុខមហូបហាមគួណាហាមកន្លងម៉ែខ្ញុំប្រាប់ចម្លើយជួយអឺហើយម៉ែសួរបន្តិចមើលស្អីគេអាមុខមហូបអីគេហាមកន្លងហាមគួហ្នឹងមើលបច្ចៈតិចមើលហាមគួហ្នឹងមានអីស្រួលណាស់ម៉ែអើយគាត់តែជិះប្រកាត់ភ្លើងហើយជិះដាក់ខ្ទះដាក់ខ្ទះដាក់ខ្លាញ់ឲ្យក្តៅដាក់ពងទាចូលទៅហើយបាត់តែមើលអាហាមកន្លងវិញណាយើងគាត់តែគួហើយជួដាក់គ្រឿងក្រោយតិចយើងគ្របទៅហើយធម្មជាតិម៉ែនឹងហើយមួយម៉ោងស្នាដៃនីតាសេមីហ្នឹងម៉ែសេណាហីបាយបានអត់បានណាបាយមួយគាត់ស្ដាប់មុខហូបកូនមីងទៅទៅតំណងហីចង់ស្អាតហូបកូនទីដល់នេះបើថាយើងតំណងឆ្ងាញ់ទៅទឹកបិទមុខបិទអីទៀតបុតោហើយមុខហូបណាណាប្រៀនម៉ែឯងនោះបានប្រៀនតិចហើយម៉ែគួបានអត់គួបានតាម៉ែតែបងមកអញចង់គោះត្រូវទទួលខុសត្រូវមិនដឹងទេអូខេម៉ែសុខចិត្តទទួលខុសត្រូវចង់នឹងថាមុខម្ហូបនោះរសជាតិមិនម៉ែកុំមកម៉ែម៉ែកុំគោះណាមិនអោយទៅគោះយើងរត់ចាំចាំអាក្នុងនឹងវារៀនស្អីម៉ែម៉ែក៏ម៉ែក៏ម៉ែក៏អេខ
ុំកុំឲ្យមិនជឿទេពុទ្ធោស្បៃក្រតហើយមិនដាច់ខ្មួយហូបកើតអត់ចាណាមើលសិនអ៊ំស្រីអើយអើយយកមកស្ទើទៅនេះចាំមើលមួយទៀតមើលសង្ឃឹមតែល្អចុះអើអានេះក្រំបាទអូយអស់មកគេនេះហើយក្លាប់បានអត់អត់ទេម៉ែកុំក្លាប់ហើយកុំក្លាប់ម៉ែកុំម៉ែកុំអូយ៉ាឡាយជាតិដល់ដូចមុខម៉ែខ្ញុំដឹងមិនដាច់ក្មួយហូបចូលអត់អីមិញទៅមិញទៅតាមខ្លួនឯងចុះគួរចាំទៅហូបបាយផ្ទះបាយមុខប្រហុកខ្លួនឯងតាំងពីអ្នកគឺចេញចឹងហ្មងអ្ហាចាមិនដេកមួយហូបចូលអត់មិញអីទេមួយលាផ្ទះហ្នឹងលក់សិនណាអីបងអត់ទេអូនឆ្ងាញ់ណាទៅសិនអត់អត់ទៅចាំញ៉ាំខ្លួនឯងក៏បានដែរមួយយ៉ាប់យកទៅណាមកវិញសិនមកនេះអីទេមិញជួយលាទៅហើយចាក់ស្បាយតាមទៅបងពីណៃនេះធ្វើយើងខ្មាស់គេស៊ីនេះតែពីដាក់បងប្អូនស៊ីទៅម្ញាំចានហ្នឹងឲ្យណាធ្វើហ្នឹងស៊ីហ្នឹងទៅលក់មុខមកទីមួយតែមកចាប់ទីក្បាលបាប់មួយមកទីអស់គាត់ខឹងទៅដូចជិញប្រុសញៀបដាក់ខោហាមក